យុវជនម្នាក់មកមានញឹកដើរលេងផ្អើអស់អ្នកស្រុកភូមិរហូតបោះបង់ការសិក្សាត្រឹមថ្នាក់ទី8សាច់ញាតិបងប្អូននិយាយទូមានស្ដាប់លេងចូលរហូតធ្លាក់ខ្លួនតែតោគ្មានគោលដៅជីវិតឥឡូវនេះផ្លាស់ប្ដូរ360ដឺក្រេព្រោះតែគាត់សម្រេចចិត្តធ្វើរឿងបែបនេះមានទីកន្លែងកំណើតនៅស្រុកកោះធំខេត្តកណ្ដាលយុវជនឡុងមេងកំពុងដឹកនាំអាជីវកម្មហាងកាត់សក់ OTS សាខាឈូកមាសអាចរកចំណូលដោះស្រាយជីវភាពរបស់ខ្លួនបានយ៉ាងស្រួលនិងអាចរកចំណូលការប្រពន្ធដោយខ្លួនឯងបាននិយាយបែបលេងសើចជាមួយអ្នកមានប្រពន្ធពីរលោកថាឲ្យតែពូកែសន្សំចំណូលបានមកពីការងារជាជាងកាត់សក់នេះមិនមែនត្រឹមមករស់នោះទេអាចចិញ្ចឹមប្រពន្ធបានរហូតទៅដល់2ឯណោះកាលពីមុនខ្ញុំធ្លាប់លេងគេថាគេច្រើនកាលពីមុនគេនិយាយថាជាងកាត់សក់បានតែមករស់ទេបាទបានតែមករស់មកពេលហូបមករួចរោមមួយថ្ងៃហូបមួយថ្ងៃចឹងបាទសម្រាប់អាជីពកាត់សក់ឥឡូវនេះមិនដូចកាលពីមុនទេអាជីពកាត់សក់ឥឡូវនេះឲ្យតែយើងចេះច្នៃប្រឌិតអីដែលថ្មីរហូតគឺខ្លាំងផ្ទុះខ្លាំងល្បីខ្លាំងឥឡូវលើវិស័យកាត់សក់បាទអូហើយចំណូលមិនអាចថាដូចកាលពីមុនរោមមករស់ដូចមុនដូចខ្ញុំនិយាយពីដើមអញ្ចឹងចំណូលកាត់សក់ឥឡូវរោចាំប្រពន្ធបាន2បាទឲ្យតែយើងចេះសន្សំណាបងណាបាទបងបាទមុនមករៀនមកធ្វើការឥឡូវនេះខ្លាយជាប្រធានសាខាហាងកាត់សក់ OTS លោកធ្លាប់ជាយុវជនម្នាក់ដែលសង្គមមិនឲ្យតម្លៃព្រោះតែធ្លាប់ដើរនៅលើផ្លូវខុសចាថាបើការរៀនខ្ញុំរៀនបានតិចទេខ្ញុំរៀនបានទៅថ្នាក់ទី8អូរៀនធ្វើបានថ្នាក់ទី8បងណាបាទអូបងរៀនធ្វើថ្នាក់ទី8ហើយសម្រាប់ចិត្តបោះបង់ការសិក្សាប៉ុន្តែបងមកជ្រើសរើសជំនាញសិក្សាអាជីពវិជ្ជាជីវៈវិញហើយកន្លងមកបងធ្លាប់មានភាពបរាជ័យនៅក្នុងជីវិតឬក៏ធ្លាប់គិតខុសអីផ្សេងទេបងកាលពីមុនខ្ញុំឈប់រៀនខ្ញុំដើរលេងអូកាលពីមុនឈប់រៀនដើរលេងទៀតតាំងបងប្អូនសាច់ថ្លៃអីម៉ែឪអីគេតែងតែស្ដីឲ្យថាឲ្យបាទលេងស្ដាប់ទៅដល់ពេលមួយរៀងភ្ញាក់ខ្លួនហ្នឹងបានមករកជំនាញកាត់សក់ដល់រាល់ថ្ងៃបាទហើយពេលដែលយើងអត់មានជំនាញអត់ចេះអក្សរហើយយើងដើរលេងអញ្ចឹងទៀតមិនបាច់ថាតែបងប្អូនយើងទេសូម្បីតែអ្នកថាអ្នកក្រៅសូម្បីបងប្អូនគេមិនឲ្យតម្លៃយើងអូបាទបងបាទប៉ុន្តែដោយសារបងចេះភ្ញាក់ខ្លួនតន់ណាភ្ញាក់ខ្លួនមកចាប់អាជីពវិជ្ជាកាត់សក់នេះឥឡូវនេះគាត់មើលឃើញថាបងឯងយ៉ាងម៉េចវិញដែរឥឡូវនេះគាត់ថាគាត់សរសើរគាត់ថាខ្ញុំខុសមុនឆ្ងាយគាត់ថាបងឯងខុសពីមុនឆ្ងាយហ្នឹងហើយធ្លាប់តែជាក្មេងដើរលេងអាលាតែពេញភូមិអញ្ចឹងដើរផឹកដើរស៊ីពេញបាទអូក៏ទៅសាលា OTS នេះគឺជួយទាំងបណ្ដុះជំនាញណាវិជ្ជាជីវៈអាជីពកាត់សក់និងការដឹកនាំហាងអាជីវកម្មហាងកាត់សក់ហើយថែមទាំងបណ្ដុះនៅជំនាញនៅក្នុងការកសាងផ្នត់គំនិតវិជ្ជមានណាអត្តចរិតការតស៊ូនៅក្នុងជីវិតឃើញទេបងប្អូនការសែបគប់មករៀននៅទីនេះគឺមិនខុសទេណាពុកម៉ែបងប្អូនទាំងអស់គ្នាលោកចាត់ទុក OTS ជាកន្លែងផ្លាស់ប្ដូរជីវិតរបស់លោកហើយស្ថាបនិកនិងថ្នាក់ដឹកនាំរបស់ OTS សុទ្ធសឹងតែជាអ្នកដឹកនាំល្អគ្រូល្អដែលតែងតែលើកទឹកចិត្តនិងផ្ដល់ដំបូន្មានល្អៗដល់ពួកគាត់ពេលដែលខ្ញុំចូលមក OTS នេះដូចមានមេខ្ញុំដូចជាបងរិទ្ធីជាស្ថាបនិកដូចជាបងលីហួរអញ្ចឹងគាត់បាទមានដំបូន្មានល្អជាច្រើនឲ្យខ្ញុំតាំងពីកំណត់រស់ស៊ីផ្នត់កំណត់អីផ្សេងគាត់ផ្ដល់ឲ្យខ្ញុំបាទគាត់ផ្ដល់កំណត់ថាពេលខ្លះខ្ញុំគិតថារឿងថាពិបាកចិត្តគិតថាចង់ឈប់បន្តនេះឈប់បន្តនោះប៉ុន្តែគាត់ឲ្យយោបល់ខ្ញុំរឿងថាផ្នត់កំណត់វិជ្ជមានបើយើងពិបាកហើយយើងមិនតស៊ូនៅរឹតតែពិបាកទៀតអញ្ចឹងបើយើងពិបាកហើយយើងខំតស៊ូថ្ងៃណាមួយយើងអាចនឹងស្រួលឡើងវិញអញ្ចឹងបាទអូល្អមែនតើណាបងអូននៅក្មេងទេតែបងអូនយល់ដឹងណាស់អំពីរបៀបនៅក្នុងការដឹកនាំចាត់ចែងរបៀបនៅក្នុងការបើកចិត្តទូលាយទទួលយកគំនិតទស្សនៈអប់រំល្អៗពីថ្នាក់ដឹកនាំនេះហើយជាផ្នែកមួយដែលធ្វើឲ្យបងប្រុសមានការផ្លាស់ប្រែជីវិតកាន់តំណែងជាប្រធានសាខាលោកពិតជារីករាយនិងពេញចិត្តចំពោះលទ្ធផលនាពេលនេះខ្លាំងណាស់ទាំងគ្រួសារនិងសាច់ញាតិបងប្អូនតែងតែកោតសរសើរថាលោកមានការផ្លាស់ប្ដូរ360ដឺក្រេខុសពីមុនស្រឡះហើយឥឡូវនេះបងប្អូនមកកាន់ជាប្រធានសាខានៅសាខាជុកមាសបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលឃើញខ្លួនឯង
ai đặt nòm hàng cắt sọ mùi từng mù hơi thư chỉ mê đặt nòm cái nè cô mẹ rong mày đấy ខ្ញុំមានអារម្មណ៍ថាសប្បាយហើយមានមោទនភាពដោយសារកាលពីមុនមកធ្លាប់ធ្វើការគេអត់គិតថាខ្លួនឯងមានសមត្ថភាពអាចមកធ្វើការងារចឹងបានចឹងបងធ្លាប់កាលពីមុនមកធ្លាប់តែស៊ីឈ្នួលដើរធ្វើការឲ្យគេចឹង chạy rừng lên bao bị sao tơ sơ ôn bao dương bẩn hai tiền mở ẩm long pe để riêng nè thứ mấy đang bây dương riêng ở chạp che ở miền ở chùm niên cho ba lo từ lơ một vị chia muối muối để dương riêng cắt sọ kho dương riêng can cra dương riêng ốt rôm dương riêng ấy thứ mấy đang bây đang dương che stọt chùm niên មួយគាត់ថាពីដំបងឡើយគាត់អត់តន់ចូលដល់មានការងារមានអីចឹង bà ទី1គឺវិន័យរបស់គាត់ទី2ការខិតខំប្រឹងប្រែងរបស់គាត់ bà ហើយកុំមានការបាក់ទឹកចិត្តអីច្រើនពេលគេឲ្យធ្វើមិនស្អាតអីយើងព្យាយាមមើលអាកន្លែងចំណុចណាដែលយើងខ្វះខាតចឹងគេប្រាប់ bà ប្រាប់យើងព្យាយាមកែតាមគេយើងកុំយកអាគំនិតមួយដែលថាគេប្រាប់ហើយយើងធ្វើខុសហើយដល់ពេលអាងអីតិចអន់ចិត្តលែងមានគំនិតថាឈប់រៀននេះលែងចង់តស៊ូ លទ្ធផលនៃភាពរីកចម្រើនទាំងនេះលោកមិនភ្លេចអរគុណទៅដល់មនុស្សល្អៗជាច្រើនដែលបានជួយជ្រោមជ្រែងលោកនោះទេ សូមអរគុណដល់បងរិទ្ធីនិងបងលីហួរដែលបានគាត់បានឲ្យដំបូងមានល្អហើយគាត់ជួយខ្ញុំបានច្រើនការមួយចំនួនហ្នឹងការខ្ញុំមករៀនហ្នឹងមកអ្នកស្គាល់គ្នាមករៀនហ្នឹងសិតតែអត់ដូចគ្នាទាំងអស់ សិតតែអត់ដូចគ្នា ហ្នឹងហើយសិតតែអត់ដូចគ្នា បាទ ពេលខ្លះមករៀនស្រឡាញ់គ្នា បាទ មករៀនស្រឡាញ់គ្នាមកមានម្នាក់ពី2000ឯងហូបបាយជុំគ្នានៅមួយគ្នាអត់ដែរចេះឆ្លោះគ្នាស្រឡាញ់គ្នា អូ ហ្នឹងហើយបើមានឆ្ងាញ់អស់គ្នាទៅបើអត់ទាំងអស់គ្នាទៅ បាទហើយមើលនិយាយពីបទពិសោធន៍កន្លងមកទៅថាបងអ៊ំស្រីគាត់បានផ្ដល់បាយហូបចុកយ៉ាងម៉េចខ្លះជួយនិយាយប្រាប់ទៅបងប្អូនយើងតិចមើល បានឲ្យបាយឲ្យទឹក បាទ គាត់ទូមានស្ដីបដៅយើងមែនតែទៅបងរិទ្ធីជាគ្រូរបស់ខ្ញុំប៉ុន្តែនិយាយថាសឹងតែថាមកគ្រួសារបងប្អូនគាត់ទាំងអស់អ្នកដែលមករៀនជាមួយបងរិទ្ធីគឺគាត់ឲ្យដំបូងមានយើងល្អបង បាទ ច្រើនគាត់មិនឲ្យដំបូងមានគាត់ជួយទាំងបាយទឹកពេលដែលយើងអត់អីចឹងគាត់ជួយយើងគ្រប់សពទាំងអស់ បាទ តាំងពីការកន្លែងស្នាក់នៅបើពេលមករៀនគាត់និយាយថាមករៀននៅផ្សេងហូបផ្សេងអីចឹងតែដល់ពេលមកជាក់ស្ដែងគាត់ឃើញយើងអត់គាត់មិនដាច់ចិត្តទៅដេញយើងទៅណាគាត់នៅឲ្យយើងនៅមួយ ណាបងណា បាទ តាមវីដេអូបទសម្ភាសន៍ខាងលើនេះឃើញថា OTS ពិតជាកន្លែងដ៏ល្អក្នុងការជួយផ្លាស់ប្ដូរជីវិតរបស់យុវជនពិតប្រាកដមែនចេះជំនាញកាត់សក់អាជីពចេះជំនាញដឹកនាំហាងកាត់សក់ចេញរកចំណូលបានពេញមួយជីវិតបងប្អូនដែលចាប់អារម្មណ៍អាចចុះឈ្មោះឥឡូវនេះរៀនកាត់សក់នៅ OTS ចេះទាំងជំនាញចេះទាំងរបៀបដឹកនាំគ្រប់គ្រងចាត់ចែងអាជីវកម្មហាងកាត់សក់រកចំណូលបានពេញមួយជីវិត